កវិធីនេះសហការឧបត្ថម្ភដោយ Ariston ម៉ាស៊ីនទឹកក្តៅលេខ1ពីប្រទេសអ៊ីតាលីបច្ចេកវិទ្យាឈានមុខគេនៅលើពិភពលោកក្នុងការផលិតម៉ាស៊ីនទឹកក្តៅគ្រប់ប្រភេទ Ariston ធានានូវប្រព័ន្ធសុវត្ថិភាពកម្រិតខ្ពស់គុណភាពយូរអង្វែងកក់ក្តៅគ្រប់ពេលវេលាអាចជាដុំឬរាយតាមដេប៉ូក្នុងក្រុងភ្នំពេញនិងបណ្ដាខេត្តតាមរយៈទូរស័ព្ទលេខ012-36-8899ទូយោ HDPE របស់រោងចក្រភ្នំពេញ Plastic Product PPPP ល្អបំផុតសម្រាប់ប្រព័ន្ធទឹកស្អាតស្រោចស្រពកសិកម្មប្រព័ន្ធបង្កប់អគ្គិសនីប្រេងឥន្ធនៈខ្សែទូរគមនាគមន៍ប្រព័ន្ធបង្ហូរទឹកភ្លៀងទឹកកខ្វក់និងបូមខ្សាច់ទូយោរោងចក្រភ្នំពេញ Plastic Product ជានិមិត្តសញ្ញានៃភាពបរិសុទ្ធគុណភាពសុខភាពនិងអាយុកាលយូរអង្វែងព័ត៌មានលម្អិតសូមតាក់ទង086623 7 ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយសឿងភិរៈកូនប្រុសអ្នកអុកញ៉ាលីយ៉ុងផាត់ទទួលបានដីក្នុងតំបន់អូសៀនជាតិបតុមសាគរទំហំជាង 6,000 ហិកតាលោកហ៊ុនសែនប្រកាសទុកដំណែងមន្ត្រីនយោបាយពីអាណត្តិទី6ចូលមកអាណត្តិទី7សម្រាប់រុស្ស៊ីគណៈកម្មាធិការអន្តរជាតិអូឡាំពិកជ្រើសយកជំរំអ៊ុយក្រែនហូឡង់អគ្គិភ័យឆាបឆេះនាវាផ្ទុករថយន្តអគ្គិសនីចំនួន 7,500 គ្រឿងបង្កការព្រួយបារម្ភពីហានិភ័យបរិស្ថានលោកអ្នកសាប់ជាទីមេត្រីមុននឹងចាប់ផ្ដើមកម្មវិធីព័ត៌មានជាតិនិងអន្តរជាតិនៅថ្ងៃនេះវិទ្យុបារាំងអន្តរជាតិជាខេមរៈភាសាសូមជម្រាបជូនលោកអ្នកនាងឲ្យបានជ្រាបថាចាប់ពីថ្ងៃទី31កក្កដាតទៅវិទ្យុបារាំងអន្តរជាតិខេមរៈភាសានឹងផ្សព្វផ្សាយតាមរលកនឹងបញ្ឈប់ការផ្សព្វផ្សាយតាមរលកអាកាស FM នៅកម្ពុជានិងដើម្បីងាកទៅពង្រីកនិងពង្រឹងការផ្សព្វផ្សាយតាមប្រព័ន្ធ Digital ទាំងស្រុងពិសេសតាម Facebook តើមូលហេតុអ្វីខ្លះបានជាវិទ្យុបារាំងអន្តរជាតិ AFE សម្រាប់ជ្រើសរើសយកយុទ្ធសាស្ត្រនេះសូមស្ដាប់ការពន្យល់របស់គុជគុណធីរាប៉ុន្មានឆ្នាំចុងក្រោយនេះការស្ទាបស្ទង់មតិជាបន្តបន្ទាប់បានបង្ហាញឲ្យឃើញនូវការធ្លាក់ចុះខ្លាំងនិងលឿនរហ័សនៃចំនួនអ្នកស្ដាប់វិទ្យុនៅក្នុងប្រទេសកម្ពុជាការធ្លាក់ចុះនេះបានប៉ះពាល់ទាំងវិទ្យុផ្សាយនៅក្នុងស្រុកនិងវិទ្យុផ្សាយចេញពីបរទេសដែលក្នុងនោះមានវិទ្យុបារាំងអន្តរជាតិមួយដែរនៅក្នុងនេះប្រជាជនខ្មែរនៅកម្ពុជាកាន់តែច្រើនបានប្ដូរទម្លាប់ពីការស្ដាប់វិទ្យុទៅប្រើប្រាស់ប្រព័ន្ធ Digital ពិសេស Facebook ដើម្បីអានស្ដាប់ឬមើលព័ត៌មានវិញជាក់ស្ដែងទំព័រ Facebook របស់វិទ្យុបារាំងអន្តរជាតិជាភាសាខ្មែរទទួលបានជាង200លាន view ក្នុងរយៈពេលពេញមួយឆ្នាំ2022កន្លងទៅហើយចំនួនអ្នកតាមដានកើនរហូតដល់ 7.5 លានអ្នកក្នុងគ្រាបច្ចុប្បន្ននេះហើយជាហេតុផលចម្បងដែលបានជំរុញឲ្យវិទ្យុបារាំងអន្តរជាតិធ្វើកំណែទម្រង់របស់ខ្លួនតាមរយៈការសម្រេចចិត្តបញ្ឈប់ជាស្ថាពរនៅការផ្សាយតាមរលកអាកាស FM និងងាកទៅផ្សាយតាមប្រព័ន្ធ Digital ទាំងស្រុងវិញគួររំលឹកបន្តិចថាវិទ្យុបារាំងអន្តរជាតិបានផ្សាយជាភាសាបារាំងនៅកម្ពុជាតាមរលកអាកាស FM ចាប់ពីឆ្នាំ1992ចំណែកការផ្សាយជាភាសាខ្មែរបានចាប់ផ្ដើមក្នុងឆ្នាំ1993តាមរលកអាកាសខ្លីរយៈពេល1ម៉ោងពីម៉ោង7ដល់ម៉ោង8យប់ម៉ោងនៅស្រុកខ្មែរនិងតាមរលកអាកាសមធ្យមសម្រាប់សហគមន៍ខ្មែរនៅប៉ារីនិងជាយក្រុងប៉ារីគឺទើបចាប់ពីឆ្នាំ2005ដែលវិទ្យុបារាំងអន្តរជាតិជាខេមរៈភាសាបានផ្សាយតាមរលកអាកាស FM នៅប្រទេសកម្ពុជាដំបូងផ្សាយរយៈពេល1ម៉ោងក្នុងមួយថ្ងៃនិងបន្ទាប់មកបានពង្រីកការផ្សាយរយៈពេល13ម៉ោងក្នុងមួយថ្ងៃចាប់ពីឆ្នាំ2013មកដល់ពេលនេះតែចាប់ពីថ្ងៃទី31កក្កដាសប្តាហ៍ក្រោយទៅដើម្បីឆ្លើយតបនិងដើម្បីសម្របទៅតាមការវិវត្តរបស់ប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននៅក្នុងលោកនាពេលបច្ចុប្បន្នវិទ្យុបារាំងអន្តរជាតិជាខេមរៈភាសាសម្រាប់បង្វែរគោលដៅបន្តផ្សាយព័ត៌មានជាតិនិងអន្តរជាតិឲ្យមានលក្ខណៈកាន់តែសម្បូរបែបនិងទូលំទូលាយតាមប្រព័ន្ធ Digital ទាំងស្រុងដូច្នេះចាប់ពីថ្ងៃទី31កក្កដាសប្តាហ៍ក្រោយទៅលោកអ្នកនាងនឹងអាចបន្តតាមដានព័ត៌មាននិងកម្មវិធីផ្សេងៗរបស់យើងរួមមានព្រឹត្តិការណ៍កម្ពុជាព្រឹត្តិការណ៍អន្តរជាតិទស្សនៈព្រឹត្តិការណ៍ពិភពលោកបទសម្ភាសន៍បទយោការ
នេតិសុខភាពនិងអនាម័យនេតិសហគមន៍ខ្មែរនៅបរទេសនេតិប្រវត្តិសាស្ត្រពិភពលោកលាក់នៅលើប្រព័ន្ធឌីជីថលដូចជា Facebook YouTube Telegram ឬ Instagram រដ្ឋាភិបាលដែលត្រៀមនឹងបង្កើតថ្មីក្រោមការគ្រប់គ្រងរបស់លោកហ៊ុនម៉ាណែតនឹងបន្តរក្សាទុកមន្ត្រីនយោបាយរាល់ពីតំណែងអនុរដ្ឋលេខាធិការនិងទីប្រឹក្សាដែលតែងតាំងពីអាណត្តិ 6 ចូលមកបម្រើការនៅអាណត្តិ 7នេះបើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃសៅរ៍នេះជាការកត់សម្គាល់ការលើកឡើងរបស់លោកហ៊ុនសែនគឺបន្ទាប់ពីតំណែងនៃមន្ត្រីនយោបាយមួយចំនួននឹងត្រូវបញ្ចប់នាពេលខ្លីខាងមុក បានសម្រេចចិត្តថាយើងនឹងរក្សាទុកនៅមន្ត្រីទាំងអស់ដែលបានតែងតាំងរួចមកហើយជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការឬទីប្រឹក្សារាជរដ្ឋាភិបាលដែលបានតែងតាំងរួចមកហើយឲ្យបន្តតទៅទៀតថ្នាក់ដែលតែងតាំងដោយបរិយាចក្រិត គឺតែងតាំងដោយបរិយាចក្រិតឡើងវិញថ្នាក់ដែលតែងតាំងដោយអនុក្រឹតក៏ត្រូវតែងតាំងដោយអនុក្រឹតឡើងវិញថ្នាក់ដែលតែងតាំងដោយសេចក្តីសម្រេចរបស់រដ្ឋមន្ត្រីក៏ត្រូវបានតែងតាំងឡើងវិញចំណុចនេះខ្ញុំប្រកាសដល់ខ្ញុំចង់បញ្ជាក់ថាសម្រាប់អ្នកដែលកាន់មុខងារសាធារណៈពុំមានអ្វីជាចំណោទនោះទេ លើកលែងតែអ្នកទាំងនោះមានដល់អាយុចូលនិវត្តន៍ទើបអាចចូលនិវត្តន៍មុខងារសាធារណៈនិងមន្ត្រីបានប៉ះពាល់ដូរឡើយដូចជាអគ្គនាយកដ្ឋានអគ្គនាយករងប្រធាននាយកដ្ឋានអនុប្រធាននាយកដ្ឋានប្រធានការិយាល័យអភិបាលខេត្តអភិបាលរងអភិបាលស្រុក អភិបាលរងស្រុកខណ្ឌគឺមន្ត្រីបានប៉ះពាល់នោះទេមេធាវីគ្រប់ជាន់ថ្នាក់មេប៉ូលីសអាវុធហត្ថគ្រប់ជាន់ថ្នាក់មន្ត្រីបានប៉ះពាល់ទេលើកលែងតែអ្នកនោះគឺដល់អាយុចូលនិវត្តន៍គឺត្រូវចូលនិវត្តន៍តាមច្បាប់ប៉ុន្តែសម្រាប់អ្នកដែលកាន់មុខងារខាងនយោបាយគឺមុខងារនេះ តែងតាំងជាថ្នាក់រដ្ឋលេខាធិការអនុរដ្ឋលេខាធិការនៅតាមក្រសួងបងប្អូនទាំងនោះនៅតែបន្តលើកលែងតែសម័យខ្លួនសុំលាឈប់ដោយសារកត្តាអាយុឬមានជំងឺច្រើនទីប្រឹក្សារាជរដ្ឋាភិបាលដែលបានតែងតាំងរួចមកហើយ ត្រូវតែងតាំងត្រឡប់ទៅវិញរដ្ឋាភិបាលកម្ពុជាបានផ្ដល់បានកម្មសិទ្ធិគ្រប់គ្រងដីទំហំជាង600,000ហិកតានៅក្នុងតំបន់ឧឈានជាតិបតុមសាគរឲ្យទៅក្រុមហ៊ុនកៅស៊ូរបស់កូនប្រុសអ្នកអុកញ៉ាលីយ៉ុងផាត់នេះបើយោងតាមការចុះផ្សាយរបស់កាសែតបរទេសម៉ុងកាបេ សាព័ត៌មាននេះចុះផ្សាយថាផ្ទៃដីឧឈានជាតិបតុមសាគរប្រមាណ80%ត្រូវបានក្រុមគ្រួសាររបស់អ្នកអុកញ៉ាលីយ៉ុងផាត់កាន់កាប់រាប់ចាប់តាំងពីឆ្នាំ1965ហើយព្រៃឈើក្នុងតំបន់នោះក្រុងការកាប់បំផ្លាញយ៉ាងខ្លាំងដែររាយការណ៍បន្ថែមដោយសំឧត្តមកាសែតម៉ុងកាបេដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានអះអាងថាកូនប្រុសរបស់អ្នកអុកញ៉ាលីយ៉ុងផាត់គឺលោកអុកញ៉ាលីផុនរ៉ាត់ត្រូវបានរដ្ឋាភិបាលក្រោ
គ្រប់គ្រងប្រមាណ 80% នៃផ្ទៃដីអូសៀនជាតិទាំងមូលអង្គការរ៉ាដានេះបន្តថាព្រៃឈើជាង 28% ត្រូវបានកាប់បំផ្លាញនៅលើផ្ទៃដីទំហំជាង 180,000 ហិកតាក្នុងចំណោមផ្ទៃដីទាំងអស់សរុបជាង 450,000 ហិកតាគិតពីចន្លោះឆ្នាំ2021ដល់ឆ្នាំ2022អង្គការឃ្លាំមើលព្រៃឈើពិភពលោកនេះបានឲ្យដឹងទៀតថានៅក្នុងចន្លោះឆ្នាំ2008ដល់ឆ្នាំ2022អូសៀនជាតិបតុមសាគរបានបាត់បង់គម្របព្រៃឈើប្រមាណ 37,100 ហិកតាតែយ៉ាងណាគេនៅមិនទាន់ដឹងច្បាស់នៅឡើយទេថាដីទំហំជាង 6,000 ហិកតាថ្មីដែលរដ្ឋាភិបាលកម្ពុជាផ្ដល់ឲ្យកូនប្រុសរបស់អ្នកញាលីយ៉ុងផាត់នេះនឹងយកទៅអភិវឌ្ឍអ្វីឲ្យពិតប្រាកដនៅឡើយគណៈក្រសួងបរិស្ថានបដិសេធមិនធ្វើអត្ថាធិប្បាយលោកហេងកំហុងប្រធានកម្មវិធីស្រាវជ្រាវនឹងតស៊ូមតិនៃអង្គការបណ្ដាញយុវជនកម្ពុជាចាត់ទុកការផ្ដល់ដីក្នុងតំបន់អូសៀនជាតិទៅឲ្យបុគ្គលអ្នកមានអំណាចឬស្និទ្ធនឹងរដ្ឋាភិបាលដើម្បីយកទៅអភិវឌ្ឍគឺបង្ហាញឲ្យឃើញពីកង្វះតម្លាភាពក្នុងការប្រើប្រាស់ទ្រព្យសម្បត្តិរបស់រដ្ឋលោកគឹមហុងបន្តថាការផ្ដល់សិទ្ធឲ្យក្រុមហ៊ុនឯកជនគ្រប់គ្រងក្រោមរូបភាពផ្ដល់ជាដីសម្បត្តិឬជួលក្នុងរយៈពេលកាលកំណត់ណាមួយនោះចង់មិនចង់ផលប៉ះពាល់ដល់ធនធានធម្មជាតិជីវៈចម្រុះនិងជីវភាពរបស់សហគមន៍នឹងកើតមានហើយការកាប់បំផ្លាញព្រៃឈើក៏កាន់តែកើនឡើងកាសែតម៉ុងកាបេបានបញ្ជាក់ថាកូនប្រុសរបស់អ្នកញាលីយ៉ុងផាត់មិនត្រឹមតែជាម្ចាស់ក្រុមហ៊ុនកៅស៊ូដែលទទួលបានដីសម្បត្តិទៀនពីរដ្ឋាភិបាលមួយមុខឡើយប៉ុន្តែលោកអកញ្ញាលីផុនរតនេះក៏មានឈ្មោះជាអគ្គនាយកក្នុងក្រុមហ៊ុនផ្គត់ផ្គង់អគិសនីឯកជនឈ្មោះថា Electric City Private Co Ltd CEP ផងដែរក្រុមហ៊ុននេះក៏មានការបណ្ដាក់ទុនរួមគ្នាជាមួយគ្រួសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនផងដែររួមមានអ្នកស្រីហ៊ុនម៉ាលីអ្នកស្រីហ៊ុនម៉ាណានិងលោកហ៊ុនម៉ាណិតសូមជម្រាបថាអូសៀនជាតិបតុមសាគរស្ថិតក្នុងខេត្តកោះកុងគឺជាអូសៀនជាតិដ៏ធំបំផុតរបស់ប្រទេសកម្ពុជាប៉ុន្តែជាងពាក់កណ្ដាលនៃអូសៀននេះត្រូវបានប្រគល់ទៅឲ្យក្រុមហ៊ុនឯកជនរបស់អ្នកញាលីយ៉ុងផាត់និងអ្នកមានទំនាក់ទំនងស្និទ្ធជាមួយគណៈបកកណ្ដាលអំណាចក្នុងនោះកាសែតម៉ុងកាបេរាយការណ៍ថាគិតត្រឹមខែកក្កដាឆ្នាំ2023ផ្ទៃដីនៃអូសៀនជាតិបតុមសាគរមានតែ 18% ប៉ុណ្ណោះកំពុងត្រូវបានការពារសហរដ្ឋអាមេរិកនៅថ្ងៃសុក្រទី28ខែកក្កដាបានបញ្ចេញនូវកញ្ចប់ជំនួយយោធាចំនួន345លានដុល្លារអាមេរិកសម្រាប់តៃវ៉ាន់ដើម្បីពង្រឹងសមត្ថភាពរបស់កោះនេះក្នុងការទប់ស្កាត់ការឈ្លានពានរបស់ចិនដែលអាចកើតមានកញ្ចប់ជំនួយថ្មីនេះដែលបតាមន្ត្រីម្នាក់បាននិយាយថាគឺជាជំនួយឧបករណ៍ស៊ើបការឃ្លាំមើលនិងឧបករណ៍ឆ្លបយកការនិងអាវុធធុនតូចជាដើមដែលនឹងត្រូវដកចេញពីឃ្លាំងសព្វាវុធរបស់សហរដ្ឋអាមេរិកឧបករណ៍ជំនួយទាំងនេះនឹងត្រូវដឹកទៅដល់តៃវ៉ាន់លឿនជាងធម្មតាអ្នកនាំពាក្យមន្ត្រីប៉ងតកូនបាននិយាយថាកញ្ចប់ជំនួយទាំងនេះគឺជាអ្វីដែលតៃវ៉ាន់នឹងអាចប្រើប្រាស់ដើម្បីជំរុញការទប់ស្កាត់នាពេលនេះនិងពេលអនាគតមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានជួបគណៈប្រតិភូចិនដែលបានទៅបំពេញទស្សនកិច្ចនៅទីក្រុងភ្យុងយ៉ាងដើម្បីប្រារព្ធខួបលើកទី70នៃការបញ្ចប់សង្គ្រាមកូរ៉េនិងបានបដិញ្ញាថានឹងអភិវឌ្ឍទំនាក់ទំនងរបស់ប្រទេសទាំងពីរឲ្យឡើងដល់កម្រិតខ្ពស់ថ្មីមួយនេះបើតាមការចុះផ្សាយរបស់សារព័ត៌មានរដ្ឋកូរ៉េខាងជើងនៅថ្ងៃទី29ខែកក្កដានេះលោកគីមបានរៀបចំពិធីទទួលស្វាគមន៍មន្ត្រីចិនដឹកនាំដោយសមាជិកការិយាល័យនយោបាយបកកុម្មុយនីសលោកលីហុងសុងកាលពីថ្ងៃសុក្រទី28ខែកក្កដាគណៈប្រតិភូចិនគឺជាគណៈប្រតិភូដំបូងគេដែលបានទៅប្រទេសឯកោមួយនេះចាប់តាំងពីជំងឺរាតត្បាត COVID-19 នៅឆ្នាំ2019កិច្ចប្រជុំរវាងមន្ត្រីជាន់ខ្ពស់ចិននិងមេដឹកនាំកូរ៉េខាងជើងបានធ្វើឡើងបន្ទាប់ពីមន្ត្រីចិននិងរុស្ស៊ីបានឈរក្បែរគ្នាជាមួយលោកគីមកាលពីថ្ងៃប្រហ័សខណៈដែលពួកគេបានពិនិត្យឡើងវិញនៅកំជ្រួចដែលមានសមត្ថភាពបំពាក់ក្បាលក្របនុយក្លេអ៊ែរថ្មីបំផុតរបស់កូរ៉េខាងជើងនិងយន្តហោះគ្មានមនុស្សបើកនៅឯព្យុហយាត្រាយោធាក្នុងរដ្ឋធានីភ្យុងយ៉ាងនៅថ្ងៃសុក្ររុស្ស៊ីបានចោទគណៈកម្មាធិការជាតិអូឡាំពិកថាបម្រើប្រយោជន៍អ៊ុយក្រែនក្រោយពីស្ថាប័នអន្តរជាតិនេះសម្បណ្ដាសហព័ន្ធអន្តរជាតិឲ្យបង្ហាញក្តីមេត្តាចំពោះក្រុមអ្នកកីឡាអ៊ុយក្រែនយឺសាប់កៅឆាយាបំណងនេះរបស់គណៈកម្មាធិការអន្តរជាតិអូឡាំពិក CEOបានលើឡើងប្រៀបបានជាការបដិសេធស្ងាត់ស្ងាត់សេចក្តីសម្រេចចេញដោយសហព័ន្ធអន្តរជាតិខាងគុនដាវ FEO ដែលឈរឈ្មោះកីឡាករនីគុនដាវអ៊ុយក្រែន Olga Kaklan ចេញពីការប្រគួតពិភពលោកនៅក្រុងអ៊ីតាលី Milan មកពីនេរីនេះមិនព្រមចាត់ដៃកីឡាករនីរុស្ស៊ី Anna Smirnova បន្ទាប់ពីទទួលជ័យជំនះលើគូប្រជែងរុស្ស៊ីនេះសម្រាប់ប្រធានគណៈកម្មាធិការអូឡាំពិករុស្ស៊ីលោក Stanislav Poznikov គណៈកម្មាធិការអន្តរជាតិអូឡាំពិក CEO
ហើយចាប់ផ្ដើមបំរើប្រយោជន៍យុគ្រែនក្នុងចក្រខូវីសៃថ្នាក់ដឹកនាំរុស្ស៊ីការអំពាវនាវបណ្ដាសហព័ន្ធអន្តរជាតិឲ្យបង្ហាញក្តីមេត្តាចំពោះក្រុមអ្នកកីឡាអ៊ុយក្រែនគឺជាការគាំទ្រអ៊ុយក្រែនដោយសេអ៊ីអូតែម្ដងថ្ងៃប្រហ័សទី21 ដែលជាព្រឹត្តិការណ៍មិនធ្លាប់មានតាំងពីរុស្ស៊ីបានលុកចូលអ៊ុយក្រែនក្នុងខែកុម្ភៈឆ្នាំ2022ដូច្នេះអាញាធិបតេយ្យអ៊ុយក្រែនអនុញ្ញាតឲ្យកីឡាករនីខ្លួនអូលហ្គាខាកឡាន់ដែលជាអ្នកជើងឯកពិភពលោកបួនរូបនិងបានមេដាយសំរឹទ្ធនៅក្នុងឡុងរស់ឆ្នាំ2012និងក្នុងរីយ៉ូឆ្នាំ2006ប្រឈមមុខទល់នឹងរុស្ស៊ីផលប៉ះពាល់នៃការផ្លាស់ប្ដូរនយោបាយខ្លួនក្នុងរឿងនេះមានចែងយ៉ាងជាក់លាក់នៅក្នុងក្រ
Khang chương Prote Holong, đại đồng bọn này cư chia đồng bọn thoa mà chết xâm bạch bê tê cập hoàn bị phục lúc này ông ca UNESCO. Đồng bọn này miên propoan chi vẹt chùm rốt xâm bộ bài chi mùi nâng sát chùm nuôn chiêng mùi mơn phút, tiàng khăn ông tức nâng lưu cục. Lục Edwin Granerman, nẹ nôm bịa chmam xâm mật Holong bà lực lãng tha krom xong cụ bàn xâm rạch cắt bọn thoi ca bánh sáu tức. Prua bà rõm krai anh vì thua ao nìa vi kro lạp yên lịch chôl từ khăn ông xâm mật. Prosan bà nìa vi nì lịch chôl khăn ông xâm mật, nu vi nâng bọn co chi hà nì pay bà rì than đò thun thung ngô bọn phót mân thlop miên xâm rạp Prote Holong. ជួបបារាំងអន្តរជាតិ បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើនៅសប្តាហ៍នេះមានរឿងរ៉ាវអ្វីខ្លះបានកើតឡើងក្នុងប្រទេសកម្ពុជាយើងស្ដាប់សេចក្តីរាយការណ៍របស់សំឧត្តមយើងសូមផ្ដើមការសង្ខេបបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្តាហ៍ក្នុងសប្តាហ៍នេះដោយនិយាយអំពីព្រឹត្តិការណ៍ការបោះឆ្នោតនៅក្នុងដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023កាលពីថ្ងៃទី21កក្កដាគណៈកម្មាធិការជាតិរៀបចំការបោះឆ្ន
ងត្រៀមការអំណាច5ឆ្នាំបន្តទៀតសូមស្ដាប់ជួបអ្នករក្សាដែលវិសុយយើងធ្វើការចាក់ផ្សាយឡើងវិញជាប្រតិកម្មដែលឆ្លើយតបភ្លាមៗទៅនឹងសភាពការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាយកាទី7ក្រសួងការបរទេសរបស់អាមេរិកបានឲ្យដឹងថាខ្លួនមានការរំខានចិត្តចំពោះការបោះឆ្នោតជាតិនៅថ្ងៃទី23កក្កដាមិនបានប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌នេះបើតាមសេចក្តីថ្លែងការណ៍របស់លោក Matthew Miller អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកក្រសួងការបរទេសអាមេរិកបានបញ្ជាក់ថាខ្លួនសម្រេចចិត្តរឹតបន្តឹងទៅលើតតកាមន្ត្រីមួយចំនួនដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យហើយក៏នឹងផ្អាកលើកម្មវិធីជំនួយបរទេសមួយចំនួនមកដល់កម្ពុជាជាការសម្រេចមួយដែលក្រសួងការបរទេសអាមេរិកបានលើកហេតុផលមួយចំនួនថាអាញាធរកម្ពុជាបានគំរាមកំហែងនិងយាយីលើគណបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយនិងសង្គមស៊ីវិលដែលបំផ្លាញដល់ស្មារតីនៃរដ្ឋធម្មនុញ្ញនិងកាតព្វកិច្ចជាអន្តរជាតិរបស់កម្ពុជាតាមសេចក្តីថ្លែងការណ៍ទង្វើទាំងអស់នេះបានធ្វើឲ្យពលរដ្ឋកម្ពុជាបាត់បង់សំឡេងនិងជំរឿសនៅក្នុងការកំណត់អនាគតប្រទេសរបស់ពួកគេយ៉ាងណាក៏ដោយការសម្រេចនៃការរឹតបន្តឹងតតការលើមន្ត្រីមួយចំនួននិងការលើកឡើងពីការផ្អាកឬក៏កាត់ផ្តាច់ជំនួយបរទេសមកដល់កម្ពុជានេះក្រសួងការបរទេសអាមេរិកនៅមិនទាន់បញ្ជាក់ឲ្យចំជាលំអិតនោះទេអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានប្រតិកម្មទៅនឹងសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកថាជាការវាយតម្លៃដោយប្រើក្រសែភ្នែករាប់ម៉ឺនគីឡូម៉ែត្រពីចម្ងាយការលើកឡើងបែបនេះលោកសុកអេសានពន្យល់ថាអាមេរិកមិនបានបញ្ជូនអ្នកសង្កេតការណ៍របស់ខ្លួនមកតាមដានការបោះឆ្នោតនៅកម្ពុជាឡើយដូច្នេះការវាយតម្លៃថាការបោះឆ្នោតនៅកម្ពុជាមិនសេរីនិងមិនយុត្តិធម៌គឺមិនត្រឹមត្រូវនិងមិនឆ្លុះបញ្ចាំងពីសច្ចភាពនៃការបោះឆ្នោតនៅចំពោះមុខនៃការលើកឡើងពីទណ្ឌកម្មរដ្ឋបិតតតការមន្ត្រីរដ្ឋាភិបាលនិងការកាត់ផ្តាច់ជំនួយមកកម្ពុជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចថាជាទង្វើដែលអាមេរិកតែងតែធ្វើដើម្បីឲ្យប្រទេសតូចៗស្ដាប់បង្គាប់ការគៀបសង្កត់តាមរយៈការផ្តាច់ជំនួយគឺជាសិទ្ធិរបស់អាមេរិកក៏ប៉ុន្តែលក្ខខណ្ឌនេះអាចបញ្ជាក់បានថាអាមេរិកកំពុងព្យាយាមប្រើប្រាស់ជំនួយរបស់ខ្លួនដើម្បីលូកលាន់ចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជានេះបើតាមលោកសុកអេសានគួរកត់សម្គាល់ថាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាយកាទី7ដែលធ្វើឡើងនៅថ្ងៃទី23កក្កដាម្សិលមិញនេះបានរងនឹងការរិះគន់ពីបណ្ដាសហគមន៍អន្តរជាតិជាពិសេសបណ្ដាប្រទេសនិយមប្រជាធិបតេយ្យដែលថាការបោះឆ្នោតនេះជាការបោះឆ្នោតដើម្បីបង្ក្រប់កិច្ចនិងជាជន្ទល់សម្រាប់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្តោបក្តាប់អំណាចជាបន្តជាលទ្ធផលបឋមនៃការបោះឆ្នោតគឺគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងនាំមុខគេនៅក្នុងការឈានឆ្ពោះទៅបង្កើតរដ្ឋាភិបាលថ្មីខាងមុខនេះខណៈដែលអាសនៈជាបណ្ដោះអាសន្នក្រៅផ្លូវការគឺគណៈបកប្រជាជនកម្ពុជាបានទទួលចំនួន120អាសនៈនិងគណៈបករាជានិយមហ៊ុនសែនពេជ្រទទួលបាន5អាសនៈនៅមុននៃការបោះឆ្នោតនេះមកដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានឌឺដងដល់ការរិះគន់ទាំងឡាយជាមុនថាលោកមិនខ្វល់ខ្វាយអំពីការទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជាពីសំណាក់បណ្ដាសហគមន៍អន្តរជាតិឡើយតែអ្វីដែលសំខាន់សម្រាប់ប្រមុខរដ្ឋាភិបាលក្នុងអំណាច38ឆ្នាំមកនេះគឺកម្ពុជាបានបោះឆ្នោតតាមបែបលទ្ធិប្រជាធិបតេយ្យនិងស្របទៅតាមរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលយ៉ាងណាមិញនៅក្នុងសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកវិញក៏បានលើកឡើងថាគណៈបកប្រជាជនកម្ពុជាដែលនឹងត្រៀមនឹងបង្កើតរដ្ឋាភិបាលថ្មីនៅមានឱកាសដើម្បីកែលម្អកិត្តិនាមរបស់ខ្លួននៅលើឆាកអន្តរជាតិក៏ដូចជាការស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកពិតប្រាកដដែលឯកការពីថ្ងៃពុធលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាលោកនឹងមិនបន្តតំណែងជានាយករដ្ឋមន្ត្រីទៀតទេបន្ទាប់ពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នេះលោកថាលោកហ៊ុនម៉ាណែតដែលជាកូនប្រុសច្បងរបស់លោកនឹងបន្តធ្វើជានាយករដ្ឋមន្ត្រីចាប់ពីល្ងាចថ្ងៃទី22ខែសីហាឆ្នាំ2023តទៅខណៈអ្នកនយោបាយជាន់ខ្ពស់វ័យចំណាស់របស់គណៈបកប្រជាជនកម្ពុជាបន្តស្ថិតនៅពីក្រោយដោយបំពេញតួនាទីក្នុងស្ថាប័នព្រះមហាក្សត្រនិងអំណាចនីតិបញ្ញត្តិពលរដ្ឋមិលំអត់យើងស្ដាប់ញឹមសផលដែលវិសុយើងធ្វើការចាក់ផ្សាយឡើងវិញខ្ញុំប្រកាសណាខ្ញុំពិតជាបានប្រកាសខ្លួនថាជាបេក្ខជននាយករដ្ឋមន្ត្រីសម្រាប់នីតិកាលទី7ហើយអាដាមហ៊ុនម៉ាណែតគឺជាបេក្ខជននាយករដ្ឋមន្ត្រីអនាគតតែសភាពការគឺបានតម្រូវឲ្យត្រូវធ្វើការរៀបចំរាជរដ្ឋាភិបាលចាប់ពីដើមរដ្ឋនេះទៅដើម្បីធានានៅភាពរលូននៃដំណើរការរាជរដ្ឋាភិបាលដោយគ្មានអាក់ខានប្រសិនបើខ្ញុំប្រកាសណាខ្ញុំបន្តធ្វើក្នុងរយៈ1ឆ្នាំឬ2ឆ្នាំរួចហើយទើបលាលែងចេញពីតំណែងសភាពការនឹងមានការអស្ថិរភាពក្នុងមួយរយៈកាលដូច្នេះវាមានការចាំបាច់ណាស់ដើម្បីឲ្យ
គណៈរដ្ឋមន្ត្រីថ្មីមួយដែលសិតតែភាកចានគឺមនុស្សវ័យក្មេងទទួលបាននៅកិច្ចការដែលពួកគេត្រូវទទួលខុសត្រូវសម្រាប់ទៅថ្ងៃអនាគតខ្ញុំប្រកាសដល់ខ្ញុំក៏ដូចជាអសរៈជនដទៃទៀតដែលមានអាយុ70ឆ្នាំរួចទៅហើយឬលើស70ឆ្នាំរហូតដល់ជាង80ឆ្នាំកប3ត្រូវនៅពីខាងក្រោយខ្នង នេះជាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមរយៈទូរទស្សន៍ជាតិដែលជាការប្រកាសឲ្យដឹងជាមុនក្នុងការរៀបចំបង្កើតរដ្ឋាភិបាលថ្មីមួយដែលមានសមាជិកភាគច្រើនជាយុវជនបន្តវេនរបស់គណៈបកកណ្ដាលអំណាចដែលជាការរៀបចំទុកជាមុននៅក្នុងការរក្សាស្ថិរភាពនិងសន្តិភាពរយៈពេលវែងលោកហ៊ុនសែនពន្យល់ថាអ្នកនយោបាយជំនាន់ចាស់នៅបន្តឈរឯក អ្នកជំនាន់ថ្មីរបស់គណៈបកដែលរួមមានរូបលោកលោកហេងសំរិនលោកសខេងលោកទៀបាញ់លោកស្រីម៉ែនសំអនិងឧបនាយករដ្ឋមន្ត្រីមួយចំនួនទៀតក៏នឹងត្រូវចាក់ចេញពីតំណែងដែរហើយទទួលយកតំណែងជាទីប្រឹក្សានិងឧត្តមទីប្រឹក្សាព្រះមហាក្សត្រសម្រាប់លោកហ៊ុនសែនបញ្ជាក់ថាលោកនៅតែជាប្រធានគណៈបកកណ្ដាលអំណាចជាសមាជិករដ្ឋសភាប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រ នឹងក្លាយជាប្រធានព្រឹទ្ធសភាតាមការគ្រោងទុកជំនួសលោកសៃឈុំដែលនឹងចូលនិវត្តន៍នៅខែកុម្ភៈឆ្នាំ 2024 លោកនាយករដ្ឋមន្ត្រីបន្តថាទោះជាលោកនៅមានអំណាចក៏ដោយតែលោកនឹងមិនជ្រៀតជ្រែកទៅលើកិច្ចការរបស់នាយករដ្ឋមន្ត្រីនិងរដ្ឋាភិបាលថ្មីនោះទេខណៈដែលលោកថាជាការធានាបំផុតនៃសន្តិភាពនិងធានាស្ថិរភាពនៃការប្រព្រឹត្តទៅអំណាចរបស់រដ្ឋដោយមិនមានការរាំងស្ទះនៅពេលដែលលោកជាប្រមុខរដ្ឋស្ដីទីពេលអវត្តមានព្រះមហាក្សត្រ ដើម្បីកុំឲ្យយុបយន្តសុបិនច្រើននិងជំរះមន្ទិលពីកាសែតបរទេសនិងការធ្វើអត្ថាធិប្បាយខុសលោកហ៊ុនសែនបានបញ្ជាក់ម្ដងហើយម្ដងទៀតថាលោកហ៊ុនម៉ាណែតនឹងឡើងកាន់ជានាយករដ្ឋមន្ត្រីនៅល្ងាចថ្ងៃទី22ខែសីហាឆ្នាំ2023ដោយការឡើងកាន់តួនាទីនេះមិនមែនជាការបន្តវេនដោយព្រះមហាក្សត្រមានព្រះរាជសិទ្ធិតែងតាំងព្រះរាជទាយាទនោះទេ លោកនាយករដ្ឋមន្ត្រីបញ្ជាក់បន្ថែមថាលោកហ៊ុនម៉ាណែតត្រូវឆ្លងកាត់4ដំណាក់កាលគឺទី1មានការឯកភាពផ្ទៃក្នុងទី2ត្រូវតែជាប់ជាសមាជិកសភាឆ្លងកាត់ការបោះឆ្នោតសកលទី3ត្រូវទទួលបានការតែងតាំងពីព្រះមហាក្សត្រឲ្យរៀបចំរាជរដ្ឋាភិបាលនិងទី4ត្រូវតែឆ្លងកាត់ការអនុម័តដោយរដ្ឋសភាជាតិជាមួយគ្នានេះប្រមុខគណៈបកកណ្ដាលអំណាចក៏បានស្នើដល់ផ្ទៃក្នុងគណៈបក ផងដែរដូចជារដ្ឋមន្ត្រីដែលមានវ័យចំណាស់នានាដែលមិនបានទទួលតំណែងរដ្ឋមន្ត្រីបន្តទៀតឲ្យមានការលះបង់ហើយទទួលយកតំណែងតំណាងរាស្ត្រសមាជិកសភាសមាជិកព្រឹទ្ធសភានិងទីប្រឹក្សារដ្ឋាភិបាលសូមបញ្ជាក់ថាបើរាប់ពីថ្ងៃ ទី14ខែមករាឆ្នាំ1983រហូតដល់ថ្ងៃទី22ខែសីហាឆ្នាំ2023លោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីបាន2014សប្តាហ៍គិតជាខែគឺបាន463ខែហើយបើគិតជាឆ្នាំគឺបាន38ឆ្នាំ7ខែនិង20ថ្ងៃ យើងសូមបិទបញ្ចប់ការសង្ខេបបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្តាហ៍ក្នុងសប្តាហ៍នេះដោយនិយាយអំពីករណីលោកខាន់ច័ន្ទសុផលគ្មានឡាយការចាប់ទោសអូសដំណើរចំពោះករណីលោកខាន់ច័ន្ទសុផលបើទោះបីជាមានពាក្យបណ្ដឹងប្តឹងឲ្យចាត់វិធានការតាមផ្លូវច្បាប់ក៏ដោយលោកខាន់ច័ន្ទសុផលដែលគេស្គាល់ថាជាអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចបានរងបណ្ដឹងពីពលរដ្ឋម្នាក់ក្រោយចេញវីដេអូមុនថ្ងៃបោះឆ្នោតទី23ខែក
ោកខណ្ឌច័ន្ទសុផលនៅថ្ងៃទី21ខែកក្កដាឆ្នាំ2023ទៅកាន់គណៈកម្មការបោះឆ្នោតនៃសង្កាត់ទឹកថ្លាពីបត20ប្រជាជននឹងធ្វើឲ្យបាត់ទំនុកចិត្តការសម្ងាត់នៃការបោះឆ្នោតតាមបណ្ដាញសង្គម Facebook ជាសាធារណៈដែលប្រឆាំងទាំងស្រុងពីច្បាប់ស្ដីពីវិសោធនកម្មច្បាប់បោះឆ្នោតមាត្រា162ថ្មីនិងមាត្រា171ថ្មីដែលនាំឲ្យមានការភាន់ច្រឡំធ្វើឲ្យបាត់ទំនុកចិត្តលើការបោះឆ្នោតបន្ទាប់ពីឃើញសេចក្តីសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតនៃសង្កាត់ទឹកថ្លាម្ចាស់បណ្ដឹងដែលប្រើឈ្មោះថាមីអង្គរស្រងាក់ចិត្តនិងសុបកទៅវិញថាបាត់ល្មើសប្រមទានត្រឹមពាក្យសំទោសក៏រួចខ្លួនតែបើក្នុងករណីបកប្រឆាំងមិនបាច់មានពាក្យបណ្ដឹងចាប់ខ្លួនដោយគ្មាននីតិការជាការកត់សម្គាល់ក្រោយឃើញសេចក្តីសម្រេចនេះមន្ត្រីអង្គការសង្គមស៊ីវិលដតីទៀតក៏បានលើកឡើងលើបណ្ដាញសង្គម Facebook ដែរដោយចាត់ទុកថានេះគឺជាការអនុវត្តច្បាប់ស្តង់ដារពីរខុសគ្នារវាងអ្នកគ្រប់គ្រងគណៈបកប្រឆាំងនិងអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចពួកគេបានបន្តចោទសួរនៅក្នុងទម្រង់ដូចគ្នាថាចុះបើសិនជាករណីដូចគ្នានេះប្រព្រឹត្តដោយប្រជាជនធម្មតានិងក្រុមអ្នកដែលមានមតិផ្ទុយតើក៏ជបនឹងធ្វើដូចគ្នាអញ្ចឹងទេនេះគឺជាចម្ងល់របស់លោកហេងកំហុងប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាហើយគួរជម្រាបជូនថានៅថ្ងៃទី21កក្កដាលោកខណ្ឌច័ន្ទសុផលលើកឡើងថាប្រសិនបើប្រជាប្រដ្ឋណាដែលគុកខុសឬគុកខ្វែងក៏ច្បងនឹងស្កែនស្នាមក្រយយ៉ាងដៃដើម្បីរកអ្នកដែលគុកខុសឬអ្នកដែលគុកខ្វែងនោះមកផ្ដន់ទោសឬជាប់ទោសប្រមាថវិញផ្ទុយពីលោកខណ្ឌច័ន្ទសុផលមនុស្សចំនួន20នាក់ក្នុងចំណោមមនុស្សជាង40នាក់ដែលត្រូវបានរដ្ឋាភិបាលចងអល់មុខពីបទចូលរួមបំផ្លាញដំណើរការបោះឆ្នោតត្រូវបានគណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតនិងដកសិទ្ធិចូលឈ្មោះឲ្យគេបោះឆ្នោតក្នុងម្នាក់ម្នាក់រយៈពេល20ឆ្នាំនិងផាកពីនៃជាប្រាក់ចំនួន10លានរៀលក្នុងម្នាក់ម្នាក់ដោយពុំទាន់គិតដល់ទោសប្រមាថផ្សេងទៀតទេសេចក្តីសម្រេចនេះកើតមានឡើងក្រោយពេលដែលគណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញបើកការជំនុំជម្រះនៅថ្ងៃទី25កក្កដាម្សិលមិញនេះហើយបន្ថែមពីលើនេះទៀតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបតដឹកនាំដោយលោកប្រាជ្ញច័ន្ទជាប្រធាននិងបើកសវនាការជំរំជម្រះជាសាធារណៈលើបណ្ដឹងក្នុងសំណុំរឿងចំនួន5នៅថ្ងៃទី27កក្កដាបណ្ដឹងទាំងនោះប្តឹងប្រឆាំងនឹងសេចក្តីសម្រេចរបស់គណៈកម្មការរៀបចំបោះឆ្នោតខេត្តកំពង់ចាមប៉ៃលិនត្បូងឃ្មុំពាក់ព័ន្ធទៅនឹងសកម្មភាពណែនាំនិងញុះញង់ឲ្យអ្នកបោះឆ្នោតបំផ្លាញឬធ្វើឲ្យខូចសញ្ញាឆ្នោតជាបារាំង AFE ផ្សាយជាភាសាខ្មែរពីម៉ោង7ដល់ម៉ោង8យប់ភាសាបារាំងពីម៉ោង8យប់ដល់ម៉ោង7ភ្លឺស្ដាប់វិទ្យុបារាំង AFE លោកអ្នកនឹងស្គាល់ពិភពលោកកាន់តែច្បាស់កម្មវិធីនេះសហការឧបត្ថម្ភដោយ Toto Toto ជាក្រុមហ៊ុនជប៉ុនដែលផលិតសម្ភារៈបន្ទប់ទឹកដ៏ល្បីជាមួយនឹងបច្ចេកវិទ្យាទំនើបធ្វើឲ្យជីវិតកាន់តែសម្បូរបែបបង្គន់លាងសម្អាតអូតូអនាម័យខ្ពស់បន្ទប់ទឹកស្អាតនាំមកនូវផាសុកភាពពិតៗស័ក្តិសមនឹងគេហដ្ឋានអាគារពាណិជ្ជកម្មគ្រប់ប្រភេទតូតូនិងអារីស្តុននាំចូលនិងមានទទួលសេវាកម្មដោយក្រុមហ៊ុនស៊ុនហួគ្រប់ឬតាមរយៈទូរស័ព្ទ012-36-88-99ទូយោ HDPE របស់រោងចក្រភ្នំពេញ Plastic Product PPPP ល្អបំផុតសម្រាប់ប្រព័ន្ធទឹកស្អាតស្រោចស្រពកសិកម្មប្រព័ន្ធបង្កប់អាកាសនីប្រេងឥន្ធនៈខ្សែទូរគមនាគមន៍ប្រព័ន្ធបង្ហូរទឹកភ្លៀងទឹកកខ្វក់និងបូមខ្សាច់ទូយោរោងចក្រភ្នំពេញ Plastic Product ជានិមិត្តសញ្ញានៃភាពបរិសុទ្ធគុណភាពសុខភាពនិងអាយុកាលយូរអង្វែងព័ត៌មានលម្អិតសូមទាក់ទង086 23 23 7RFI ព្រឹត្តិការកម្ពុជាប្រចាំថ្ងៃទូជាមិនទាន់មានលទ្ធផលផ្លូវការនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7កាលពីថ្ងៃទី23កក្កដាកន្លងទៅនេះក៏ប៉ុន្តែលទ្ធផលបឋមបង្ហាញថាមានតែ2គណៈបកប៉ុណ្ណោះដែលបានឈ្នះអាសនៈនៅក្នុងរដ្ឋសភាគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកហ្វុនស៊ិនប៉ិចតើគណៈបកតូចតូច16ផ្សេងទៀតដែលភាគច្រើនបានដាក់បេក្ខភាពមិនបានគ្រប់រាជធានីខាត់ទាំង25មានការបាក់ទឹកចិត្តហើយបោះបង់ការតស៊ូនយោបាយទៅថ្ងៃខាងមុខឬយ៉ាងណាយើងស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលលោកមាសបពៅប្រធានគណៈបកកសិករយល់ថាគណៈបករបស់លោកមិនបោះបង់ការតស៊ូនយោបាយទេបើទោះណាគណៈបកកសិករមិនបានឈ្នះអាសនៈរដ្ឋសភាសូម្បីតែមួយក៏ដោយគណៈបកកសិករយើងបានដាក់គោលនយោបាយច្បាស់ហើយគឺមានន័យថាគណៈបក
ចូលរួមបង្រឹងនៅលទ្ធិប្រជាធិបតេយ្យហើយគោលការណ៍ហ្នឹងគឺថាគ្រប់អាណត្តិការបោះឆ្នោតគឺត្រូវតែបន្តរហូតអត់មានយើងចាញ់ឆ្នោតចាអត់ទេព្រោះអីកម្ពុជាយើងតែការនៅលទ្ធិប្រជាធិបតេយ្យបាទដើម្បីចាក់ឫសរឹងមកជាទស្សនៈរបស់ខ្ញុំហើយក៏ជាគោលការណ៍តែបន្តរហូតនៃអាណត្តិការបោះឆ្នោតគឺយកមានបោះបង់ទេហើយក៏ជាមោទនភាពដែរទោះបីថាយើងមិនមានអាសនៈនៅក្នុងស្វាមែនតែយើងបានបង្ហាញឲ្យប្រជាពលរដ្ឋយល់ឃើញថាយើងជាគណៈបកនយោបាយមួយទោះបីថាកម្លាំងយើងខ្សោយថាវិការយើងស្រួចស្ដើងប៉ុន្តែយើងនៅតែចូលរួមប្រគល់ប្រជែងស្មារតីគ្នាជាមួយនឹងគណៈបកទាំង17ដែលប្រគល់កន្លងមកបាទលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបង្ហាញពីមោទនភាពគណៈសំឡេងគាំទ្ររបស់គណៈបកលោកបានកើនឡើងខ្លាំងតែមិនបានជាប់អាសនៈនៅឡើយខ្ញុំមើលឃើញពីការរីកចម្រើនរបស់គណៈបកយុវជនកម្ពុជាពីមួយណាត់ទៅមួយណាត់យើងឃើញថាគណៈបកយុវជនកម្ពុជារីកចម្រើនជាលំដាប់ក្នុងការគ្រប់គ្រងពីបងប្អូនជនជាតិទោះបីយើងមិនទទួលបានសំឡេងគ្រប់គ្រាន់ឈ្មោះទៅមានអាសនៈក្នុងសភានៅក្នុងមណ្ឌលខេត្តណាមួយក៏ដោយក៏ប៉ុន្តែបើយើងគិតពីលំហនៃការគ្រប់គ្រងគណៈបកយុវជនកម្ពុជាទាំងមូលនោះគឺថាយើងកើនឡើងរហូតដល់ 300%អញ្ចឹងពី 30,000 មកជិត 100,000 គឺវាខ្លាំងមែនទែនដូច្នេះខ្ញុំគិតថាការកើនសម្លេងគ្រប់គ្រងនេះវាជាសញ្ញាល្អទៅថ្ងៃអនាគតដើម្បីគណៈបកយុវជនកម្ពុជាយើងមានលទ្ធភាពទៅក្នុងសភាជាតិពីព្រោះយើងមើលឃើញទាំងអស់គ្នាថានយោបាយនៅកម្ពុជាមានតែ2ប៉ូលទេប៉ូលទី1គឺគេរក្សាអំណាចដឹកនាំប្រទេសប៉ូលទី2គឺប្រឆាំងកាប់មុខឲ្យតបណាជេរដោយគ្មានហេតុផលជេរដៀលទាំងវងតកូលគេលាក់នឹងលាក់គឺថាប្រជាពលរដ្ឋគឺគាត់ស្រឡាញ់ឯងលោកពេជ្រស្រស់បន្តប៉ុន្តែប៉ូលគណៈបកយុវជនកម្ពុជាគឺប៉ូលមួយដែលថ្មីជាប៉ូលធ្វើការប្រកបដោយតម្លាភាពយើងមិនទៅងប់ងល់ជេរដៃគូឬក៏យើងមិនទៅបង្កើតបញ្ហាឲ្យដៃគូលក្ខណៈប្រឌិតរឿងឲ្យដៃគូនយោបាយធ្លាក់ប្រជាប្រិយភាពហើយយើងទទួលប្រជាប្រិយភាពយើងធ្វើអ៊ីចឹងទេយើងយកប៉ូលតាមផ្លូវកតាយើងដឹកនាំប្រជាពលរដ្ឋឲ្យគាត់គិតទៅលើភាពត្រឹមត្រូវយើងឲ្យគាត់ផ្កាប់មុខទៅស្អប់រហូតដល់បាក់ផ្សេងរហូតដល់ក្រុមគ្រួសារនៅក្នុងបាក់ផ្សេងអត់បដូរកំណត់ប្រជាពលរដ្ឋឲ្យទៅអញ្ចឹងឯងយើងទាញពលដែលផ្កាប់មុខឲ្យឡើងមកជាពលក្នុងការវិចារណាក្នុងការសម្ដែងចិត្តមួយគឺថាយើងប្រឆាំងទៅទស្សនៈនយោបាយទេយើងអត់ប្រឆាំងបុគ្គលក៏ប្រឆាំងទៅគ្រួសារគណៈបកណាមួយទេអញ្ចឹងវាច្បាស់ហើយថាយើងពលថ្មីមិនអាចជ្រៀតជ្រែកទៅទទួលបានសម្លេងឆាប់រហ័សក្នុងដែលគេកំពុងផ្កាប់មុខពលតែមួយពលឆ្វេងនិយមមួយទៀតពលស្ដាំនិយមអញ្ចឹងណាអញ្ចឹងយើងដឹងលទ្ធផលហ្នឹងថាយើងនឹងខំព្យាយាមតទៅមុខទៀតប៉ុន្តែទោះបីយ៉ាងណាគូរិតតតែយើងជានយោបាយចំនួនក្រោយយើងប្រឡងនយោបាយមិនទាន់បានមួយអាណត្តិពេញលេងស្រួលបួលលក្ខណៈធ្វើការអស់លទ្ធភាពទេប៉ុន្តែយើងទទួលបានសំឡេងគ្រប់គ្រងមូលបើគិតជាលំដាប់ខ្ពស់គឺថាឈរលេខរៀងទី4ក្នុងចំណោមគណៈបកទាំង18លោកស្រីពោធិតីសាវតីប្រធានគណៈបកធម្មាធិបតីអះអាងថាលោកស្រីនៅតែបន្តជីវិតនយោបាយទៅមុខទៀតចាប់ពីទៅយើងនៅតែមានឆន្ទៈបន្តអញ្ចឹងចាពីព្រោះគណៈបកធម្មាធិបតីឃើញថាជាង20ឆ្នាំមែនតែយើងអត់ដែលធ្វើសកម្មភាពពេញលេញនេះទៅមួយណាត់ហ្នឹងជាណាត់ទី1ដែលយើងធ្វើសកម្មភាពពេញលេញហើយយើងទទួលសម្លេងប្រជារាស្ត្ររបស់ឆ្នោតឲ្យគ្រប់គ្រងហ្នឹងទូទាំងប្រទេស 80,000 ជាងណាលើកទី1មានថាតួលេខដែលយើងនឹកចិនក៏សំដែរអញ្ចឹងណាចាដូច្នេះយើងនៅមានកម្លាំងចិត្តសម្រាប់បន្តជីវិតនយោបាយទៅទៀតចាលោកអិតសរុមប្រធានគណៈបកបំណងពលរដ្ឋក៏អះអាងថាមិនបោះបង់ចោលការតស៊ូនយោបាយដែរក្នុងនាមខ្ញុំជាតំណាងគណៈបកបំណងពលរដ្ឋទោះបីជាការបោះឆ្នោតកាលទីពេលយើងមិនគ្រប់សម្លេងក៏ដែលយើងអាចថាមានជាសមាជិកនៅក្នុងរដ្ឋសភាជាតិក៏ដោយប៉ុន្តែបេសកកម្មការងាររបស់យើងគឺយើងនៅតែបន្តទៅរកគោលដៅរបស់យើងដដែលដូចនៅក្នុងយុទ្ធនាការក្នុងការឃោសនាបោះឆ្នោតហើយក៏ដូចជាទស្សនវិស័យនយោបាយរបស់គណៈបកហ្នឹងយើងឈ្មោះទៅកសាងមាតុភូមិមួយដែលពលរដ្ឋជាម្ចាស់រួមនៅក្នុងភាពថ្លៃថ្នូរហើយនៅក្នុងសារនយោបាយរបស់យើងហ្នឹងគឺយើងចង់បង្ហាញទៅដល់ប្រជាពលរដ្ឋថានៅក្នុងសង្គមប្រជាធិបតេយ្យនៅក្នុងប្រទេសដែលប្រកាន់របបប្រជាធិបតេយ្យគឺប្រជាពលរដ្ឋជាម្ចាស់លើជោគវាសនានៃប្រទេសជាតិរបស់ខ្លួនចំណុចត្រង់នេះមិនមែនតែគ្រាន់តែយើងជាអ្នកនយោបាយលើកឡើងឯងស្មារតីរដ្ឋធម្មក៏មានប៉ុន្តែយើងមើលឃើញស្ថានភាពជាក់ស្ដែងនៅក្នុងបរិបទនយោបាយនៅកម្ពុជាហ្នឹងគឺគាត់បាត់ជាម្ចាស់អញ្ចឹងហើយបានយើងកំណត់គោលដៅហ្នឹងចង់ជំរាបទៅដល់ប្រជាពលរដ្ឋថាបញ្ហាសង្គមជាតិប្រ
ចាំបាច់ណាស់ត្រូវមានការចូលរួមរបស់ប្រជាពលរដ្ឋលោកស្រីសង្ឃសុធីប្រធានគណៈបកស្ត្រីដើម្បីស្ត្រីបង្ហាញការសោកស្ដាយចំពោះលទ្ធផលតែលោកស្រីមិនរាថយទេជាសោកស្ដាយខ្លាំងដោយសារការប្រឹងប្រែងកន្លងមកហ្នឹងរយៈពេលខ្លីមែនប៉ុន្តែមានការគាំទ្រច្រើនពីប្រជាជនខ្មែរតែការទទួលលទ្ធផលអាចបានដោយបំណងរបស់ខ្លួនអញ្ចឹងណាពិតជាសោកស្ដាយប៉ុន្តែមានខ្ញុំនឹងប្រឹងប្រែងឲ្យអស់លទ្ធភាពបន្តទៅទៀតសង្ឃឹមថានៅអាណត្តិក្រោយនឹងទទួលបានលទ្ធផលនឹងមានសិលាហើយនឹងមានអាសនៈការពិតខកចិត្តខ្លាំងដែរនៅពេលដែលការប្រឹងប្រែងហ្នឹងឲ្យមានការគាំទ្រខ្លាំងប៉ុន្តែសំលេងដែលតែបោះឲ្យហ្នឹងដោយសារបានលទ្ធផលតិចអញ្ចឹងយើងឃើញការគាំទ្ររបស់ប្រជាជននៅខាងក្រៅគឺច្រើនខ្លាំងមែនទែនជួបគាត់គឺគាត់ថាគាត់បោះឲ្យស្រីប៉ុន្តែដល់ពេលសន្លឹកឆ្នោតយើងបានចំនួនតិចតែអញ្ចឹងវាជារឿងមួយដែលសោកស្ដាយដែរតែអ្នកខ្ញុំនឹងព្យាយាមប្រឹងប្រែងបន្តទៅអាណត្តិថ្មីទៀតចា៎លោកអ៊ុនជឹមប្រធានគណៈបកឯកភាពជាតិខ្មែរដែលមិនបានឈ្នះអាសនៈនោះទទួលយកលទ្ធផលដែលគណៈបកលោកទទួលបានដោយរីករាយគណៈបកឯកទទួលយកបាននៅការដំណើរការនៃការបោះឆ្នោតហើយយើងក៏ថាការជំរុញយោបាយរយៈ2-3ឆ្នាំនេះនៅមានកម្រិតមួយទៀតដែលប្រជាពលរដ្ឋមិនទាន់បានស្គាល់ពីគណៈបកនយោបាយការទាំងប្រព័ន្ធសព្វផ្សាយរបស់យើងក៏នៅមានកម្រិតទៀតហើយជាទាំងអស់នៅឡើយដូច្នេះខ្ញុំគិតថាជារឿងធម្មតាក្នុងការជំរុញយោបាយហើយមានជាណាត់ទី1ដែលគណៈបកប្រតិកម្មបានចូលប្រឡូកពុទ្ធជេងនៅក្នុងពាធិអាណត្តិអនិតកាលទី7នេះក្នុងលទ្ធផលនេះយើងទទួលយកដោយរីករាយហើយក៏គិតថាគូជបក៏បានរៀបចំដំណើរការបានល្អដែលយើងអាចទទួលយកបានដែរលោកមាសបពៅបញ្ញាប្រឹងប្រែងតេទៀងបេះដូងអ្នកបោះឆ្នោតបន្ថែមទៀតសម្រាប់គណៈបកប្រជាជននិងគណៈបកហ៊ុនតែគាត់ទទួលបានអាសនៈនៅក្នុងសភានោះអនុវាជាសិទ្ធិនៃការគ្រប់គ្រងរបស់ប្រជាជនហើយយើងនឹងប្រឹងប្រែងដើម្បីតេទៀងបេះដូងប្រជាជនបន្តទៀតហើយយើងនឹងមានគោលនយោបាយល្អល្អតែដើម្បីបង្ហាញប្រជាជនឲ្យពួកបានយល់ថាលំហប្រជាធិបតេយ្យត្រូវតែមានទឹកប្រកបទៅកម្ពុជាយើងលោកពេជ្រស្រស់ក៏បញ្ញាកសាងកម្លាំងនយោបាយឲ្យបានខ្លាំងក្លាដែរច្បាស់លាស់ណាស់យើងនឹងប្រឹងប្រែងបន្ថែមលើសនឹងឲ្យបានខ្ពស់បំផុតដែលអាចធ្វើបានហើយយើងក៏មានបទពិសោធន៍ក្នុងការរៀបចំកម្លាំងនយោបាយដើម្បីទទួលបានអាសនៈនៅថ្ងៃខាងមុខដែរអញ្ចឹងសម្លេងនេះបង្រៀនយើងច្រើនឲ្យយើងចេះរៀបចំនយោបាយឡើងវិញហើយយើងចេះរៀបចំកម្លាំងនយោបាយឡើងវិញជាពិសេសយើងមើលឃើញថាតើកម្លាំងនយោបាយនៅចំណុចណាដែលជាកម្លាំងសំខាន់ដែលយើងអាចទទួលបានការគ្រប់គ្រងអញ្ចឹងសម្លេងនេះយើងទទួលដោយក្តីរីករាយហើយយើងមានមោទកភាពមែនទែនដែលយើងធ្វើនយោបាយថ្មីឆ្លងមិនគេហៅថាទទួលគេមរតកពីនរណាទេគឺយើងធ្វើយោបាយដោយខ្លួនយើងទទួលបានសម្លេងកម្រិតទី4នៅក្នុងចំណោម18គណៈបកពិតជាមិនធម្មតាហើយពិតជាមិនសាមញ្ញពេកទេសម្រាប់យើងយុវជនដែលកើតពីកូនកសិករពីកម្មកររោងចក្រហើយមកធ្វើនយោបាយជាមួយគេមួយឯងតែគេជាកូនសិទ្ធិអភិជនសិទ្ធិកូនរាជវង្សសិទ្ធិកូនដែលលក្ខណៈថាជាប់ខ្សែស្រឡាយអ្នកនយោបាយពីមុនមកតែយើងអាចធ្វើជាមួយគេបានហើយយើងអាចបានបន្ទុកល្អដែរក្នុងចំណោម18បកអញ្ចឹងយើងរីករាយទទួលជាមនុស្សបាក់ទឹកចិត្តទេក្នុងសម្លេងគាំទ្រជិត100,000មនុស្សគឺថាវាជាអំណោយមួយដល់ពួកយើងដើម្បីខំប្រឹងតទៅមុខទៀតបាទលោកស្រីពោធិតីសាវត្ថីបន្ថែមដោយចាប់ផ្ដើមពីគ្រឹះនៅមូលដ្ឋានខ្ញុំសូមបញ្ជាក់ថាដោយសារតែខ្ញុំអត់ទាន់មានគ្រឹះមូលដ្ឋានហើយចាពីព្រោះអត់បានតន់រៀបចំតរណាឥឡូវតែចុះទៅបេសកកម្មជួយប្រជាពលរដ្ឋពេកទៅក៏ផ្លិចរៀបចំគ្រឹះមូលដ្ឋានហ្នឹងបោះឆ្នោតឃុំសង្កាត់ហ្នឹងអញ្ចឹងអាណត្តិក្រោយនេះយើងនឹងរៀបចំឲ្យចូលរួមបោះឆ្នោតឃុំសង្កាត់ដើម្បីមានគ្រឹះមូលដ្ឋានឥឡូវយើងអាណត្តិនេះយើងអត់មានគ្រឹះមូលដ្ឋានផងតែសំឡេងប្រជាពលរដ្ឋបោះឆ្នោតឲ្យយើងជិត400,000អីជិត90,000ទូទាំងប្រទេសណាអញ្ចឹងយើងបើអានឹងវាដោយសារតែវាបែកទេបើសិនជានៅតែម្ដុំនៅខេត្តណាមួយអានឹងយើងបានសំឡេងរដ្ឋសភាអីអញ្ចឹងណាហើយអញ្ចឹងយើងនៅមានសង្ឃឹមច្រើនព្រោះយើងមានកម្លាំងចិត្តយើងអត់បាក់កម្លាំងចិត្តទេដោយសារអានិតទី1របស់យើងដែលយើងចាត់ទុកថាអានិតទី1ដែលយើងធ្វើនយោបាយពេញលេញនៅក្នុង5ឆ្នាំហើយយើងបានសំឡេងគ្រប់គ្រងចិត្ត90,000ដល់ចូលចិត្ត100,000ហើយមានន័យថាច្រើនលើសលុបជួនណាលឿនទៀតចាអើខ្ញុំឃើញគណៈបកផ្សេងផ្សេងគេធ្វើ3-4អាណត្តិគឺគេបានទៅ90,000ហ្នឹងហើយគេមានគ្រោះមួយឆ្នាំទាំងអស់ហើយខ្ញុំអត់មានផងខ្ញុំបានសម្លេងប៉ុណ្ណឹងគឺខ្ញុំលឿនហើយគណៈបកធម្មាធិបតីជាបរិសុទ្ធស្គាល់លឿនអញ្ចឹងហើយយើងសង្ឃឹមនឹងធ្វើដំណើរទៅមុខទៀតចា
លោកអិតសរមគិតថាលោកមិនអអន់ចិត្តទេហើយជំរុញការព្យាយាមតើតើនឹងគណៈបពំណងពលរដ្ឋដែលមិនបានទទួលការគ្រប់គ្រងពីប្រជាពលរដ្ឋដែលអាចជាប់ជាអ្នកតំណាងរាស្ត្រអីដែលអាចយើងថាចូលទៅបម្រើកិច្ចការងារជូនដល់ប្រជាពលរដ្ឋឲ្យបានពេញដៃពេញជើងនៅក្នុងជាស្ថាប័នកម្ពុជារបស់ជាតិនឹងដូចជាមិនមានការអាក់អន់សុពលចិត្តអីទេព្រោះយើងយល់ថាកិច្ចការងារនេះបេសកកម្មរបស់យើងនឹងយើងជាកិច្ចការងារមួយបម្រើមនសិការដែលយើងយល់ឃើញថាជាកិច្ចការងារមួយត្រឹមត្រូវយើងចង់ជួយប្រជាពលរដ្ឋប៉ុន្តែនៅពេលដែលយើងមិនអាចទទួលសំឡេងការគ្រប់គ្រងពីប្រជាពលរដ្ឋនៅបានពេលនេះយើងនឹងគិតថានឹងការព្យាយាមបន្តទៅទៀតហើយកិច្ចការងារទាំងអស់នេះវាអាស្រ័យនឹងសកម្មភាពរបស់យើងក៏អាស្រ័យនឹងប្រជាពលរដ្ឋដែរមានន័យថាយើងមានសកម្មភាពផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋហើយនឹងទទួលការគ្រប់គ្រងបានកម្រិតណាពីប្រជាពលរដ្ឋអញ្ចឹងវាអាស្រ័យទាំងក្រមអ្នកនយោបាយយើងនឹងផងហើយអាស្រ័យនឹងការគ្រប់គ្រងពីប្រជាពលរដ្ឋផងបាទលោកស្រីសឹងសុធីដោយសារតែវាជាជំហានដំបូងរបស់ញាងខ្ញុំអញ្ចឹងញាងខ្ញុំនៅបោះបង់ទេអញ្ចឹងអើឡើយជំហានដំបូងនេះទុកដូចជាមេរៀននឹងបាត់ពិសោធន៍ហើយអាណត្តិថ្មីញ៉ាំខ្ញុំនឹងប្រឹងប្រែងថាតើពេលដែលខ្ញុំប្រឹងប្រែងរហូត15ឆ្នាំតើលទ្ធផលនឹងទទួលបានយ៉ាងណាព្រោះការប្រឹងប្រែងរយៈពេល2ខែហ្នឹងគឺឃើញមានការគ្រប់គ្រងខ្លាំងមែនទែនតែសិលឹកឆ្នោតដែលយើងទទួលបានគឺវាតិចតួចវាអត់សមបំណងយើងនឹងមានពេលវេលាក្នុងការប្រមូលផ្ដុំនិងការឲ្យមានការគ្រប់គ្រងច្រើនជាងនេះយើងនឹងប្រឹងប្រែងឲ្យលទ្ធភាពបន្តទៀតមិនបោះបង់ទេទោះយ៉ាងណាលោកអ៊ុនចឹមនៅតែមានឆន្ទៈបន្តប្រជែងនយោបាយទៅថ្ងៃខាងមុខយើងមានឆន្ទៈរបស់យើងមហិច្ឆតារបស់យើងបន្តទៅមុខជារៀងរហូតដើម្បីធ្វើការងារនយោបាយមិនធ្វើរយៈពេល2ឆ្នាំបានជោគជ័យពី10ឆ្នាំអីបានជោគជ័យគណៈបកនយោបាយដើម្បីឲ្យប្រជាពលរដ្ឋជាច្បាស់ក្នុងមោទតិទាំងអត់មានការបាក់ទឹកចិត្តមានត្រេកអរដែលឃើញជាប្រធានឃើញមហាជននិងអ្នកនយោបាយជំនាន់ថ្មីមានពិសេសជាប្រធានដែលគាត់ឃើញរបបនយោបាយថ្មីរបស់គណបក្សប្រជាខ្មែរហើយពួកគាត់គ្រប់គ្រងដែលយើងធ្វើនយោបាយមិនជាសមាជិកពណ៌ចោលប្រកាន់ដៃគូណាមួយទេគឺយើងធ្វើនយោបាយបែបផ្ដល់តម្លៃនិងជំនះដំណងនិងតតតងគ្រប់គណបក្សនយោបាយទាំងអស់យើងប្រគល់ប្រជាទៅលើគោលនយោបាយទេតែរឿងមិត្តភាពក្នុងការជួយសង្គមយើងជាយើងតំណាងគ្រប់គណៈបញ្ញវាយទាំងអស់បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFE នៅក្នុងគេហទំព័រ www.khmae.ofi.fo ឬជាភាសាបារាំង www.khmae.rfi.fr រៀនភាសាបារាំងនីតិរៀនភាសាបារាំងរបស់យើងនៅសប្តាហ៍នេះរៀបចំជូនដោយមុំពិសីសូមអញ្ជើញប្រិយមិត្តតាមដានស្ដាប់និងសិក្សាពាក្យពេចន៍ថ្មីៗជាមួយនឹងពិសីដូចតទៅ Parlez-vous Paris? C'est parti. Parlez-vous Paris? Ça va? La tête tourne pas trop? Parlez-vous Paris? Bonjour, je m'appelle Etienne et j'ai 18 ans. Je trouve que Paris c'est une ville très belle et j'aime bien ici.Mais seule chose que j'aime pas, c'est qu'il pleut beaucoup, comme aujourd'hui. J'aimerais savoir comment les Parisiens organisent leur rendez-vous dans la journée.សួស្តីមិនអ្នកស្ដាប់ទាំងអស់គ្នាពេលនេះខ្ញុំកំពុងនៅជាមួយជីងសិស្សវិទ្យាល័យជនជាតិចិនជីងចង់ដឹងថាអ្នកនៅប៉ារីនេះគេរៀបចំកាលវិភាគប្រចាំថ្ងៃរបស់គេរបៀបម៉េចឥឡូវនេះពួកយើងកំពុងនៅក្នុងក្រុមហ៊ុនសេវាកម្មជំនួយការផ្ទាល់ខ្លួនមួយឈ្មោះថា L'agence VIP Bon alors vas-y dis-moi un petit peu où tu en es là ឥឡូវនេះដល់ម៉ោងគេប្រជុំនិយាយគ្នាពីការងារដែលត្រូវធ្វើប្រចាំថ្ងៃ concernant le dossier pour l'emploi donc on a refaire le calcul pour le quota des 507 heures d'accord et il y a aussi à déclarer la nounou et quant à la chat គាត់ធ្វើការជាអ្នកជំនួយការម្នាក់គាត់កំពុងតែសរុបការងារត្រួសត្រាសប្រាប់លោកស្រី Safati ដែលជានាយកនៅទីនេះ d'accord très bien donc tu t'en sors là oui oui j'ai pas petit à petit t'as pas besoin d'aide ចាតគាត់ត្រូវទទួលបន្ទុកលក់ឡានមួយឲ្យភ្ញៀវម្នាក់ហើយត្រូវរៀបចំឯកសារទៅចែកក្រមហើយត្រូវប្រកាសពន្ធឲ្យបុគ្គលិកស៊ីឈ្នួលមើលកូននៃគេទៀត très bien bon mais c'est une bonne journée aujourd'hui c'est cool on est bien organisé non bon bah tout roule Emmanuel គាត់ទៅបោឯកសារត្រូវចាត់ចែងដែរ
Pouvez-vous nous présenter une journée? Alors aujourd'hui, moi j'ai un client médecin qui a retrouvé dans son cabinet tout un tas de documents. Donc je suis à la recherche de documents bancaires, des documents liés aux impôts, des contrats, des échéanciers. Donc j'espère retrouver la trace de ces documents dans... Des documents bancaires. Et il faut prendre rendez-vous par quel circuit pour vos clients? Qu'est-ce que nos clients peuvent nous demander? Alors, parfois, il arrive qu'on prenne des rendez-vous chez les médecins, ou un rendez-vous chez le coiffeur, ou même là, on a une anecdote un peu rigolote, on a un client qui a un chien, et donc on organise le toilettage du chien, les promenades du chien, voilà, enfin des choses comme ça. Nơi trọc parang nia, chang tơ na thua ấy có trơ na chung mùi kê tục môn đai. U ti ho pe yung chang tơ pe nơi chung ngưu nơi pe tèk pet, chê lưu médecin, rư pe yung chang tơ hang cắt sọ, chê lưu coiffeur. Sông bay tơ yung chang yô chkai tơ mùi tắc sầm ad rôm vi, có trơ na chung mùi hang kê môn đai. Et en fait, comme on est quand même là pour rendre service, on dit peu souvent non. Autant faire plaisir, quoi. Faire plaisir aussi. Rendre service et faire plaisir. Et j'aimerais savoir pourquoi en France il faut prendre des rendez-vous. C'est vrai que nous on a un rapport au temps qui est différent, c'est-à-dire que les gens n'aiment pas attendre. Comme ça la journée est organisée, c'est planifié, on a une vision des choses, je sais pas, c'est peut-être rassurant. ជនជាតិបារាំងមួយថ្ងៃមួយថ្ងៃគេរវល់ណាស់មានការងារត្រូវធ្វើច្រើនមែនទែនហើយមានសកម្មភាពច្រើនណាស់អញ្ចឹងហើយបានជាគេត្រូវរៀបចំកាលវិភាគរបស់គេនោះឲ្យបានច្បាស់លាស់ Même si je prends un rendez-vous avec un médecin et quand j'arrive il faut attendre encore. Alors effectivement vous avez raison, parfois on attend chez le médecin mais on va attendre un quart d'heure, une demi-heure. Bon, parfois il y a des médecins qui prennent toujours en retard, c'est vrai, mais on ne peut pas s'absenter une journée entière pour aller chez le médecin. Chính vì vậy thời đại, bây giờ dân nát chỉ mùi kì hói, hói dân nơi tầng cuối chăm tại đài, đủ chỉ bê tư bê chỉ đàm, bần tay còn thả bê cuối chăm nó vì mình sợ chỉ dù bà mạng đài. Est-ce qu'on doit prendre rendez-vous sur toutes les choses qu'on va faire? Non. Comme la banque, la poste? Vous pouvez prendre rendez-vous partout, maintenant c'est généralisé, mais en fait, vous pouvez aller à la banque sans rendez-vous, vous pouvez aller à la poste sans rendez-vous, vous pouvez aller à la préfecture sans rendez-vous, vous pouvez aller partout sans rendez-vous, d'accord? À vos risques et périls, c'est-à-dire que là, vous risquez d'attendre longtemps. ប៉ុន្តែមានកន្លែងខ្លះយើងមិនបាច់ណាត់គេទុកមុនក៏បានដែរដូចជានៅធនាគារនៅប្រៃសណីឬក៏នៅមន្ទីររដ្ឋបាលអាឡាប្រេហ្វិកទ័រ Donc maintenant ce qui propose dans toutes les administrations c'est que vous preniez rendez-vous comme ça vous êtes sûr puisque vous avez téléphoné que vous vous êtes mis d'accord avec la personne que vous voulez rencontrer que vous serez prise en priorité et ceux qui n'ont pas pris rendez-vous et ben attendront ប៉ុន្តែបើយើងបានណាត់ជាមួយគេទុកមុនក៏ល្អដែរព្រោះថាបើយើងអត់ណាត់ទេពេលខ្លះគេឲ្យយើងអង្គុយចាំយូរណាស់ Jing, tu penses qu'en Chine on aurait besoin d'assistants personnels? En fait, en Chine, tu peux aller directement et attendre pour quelques minutes. Jing tha ba nou srok chen vinh, ke mon dai nat mon dai ei chang te, te dol kalaeng cham tik teu ke hau chou chuop hai. Pantae srok chen phseing, srok parang phseing.តែនៅស្រុកណាយើងទលាប់តាមគេទៅដូចពាក្យចាស់ពោលថាចូលស្ទឹងតាមបត់ចូលស្រុកតាមទេ Je vais vous dire merci et c'est gentil pour explique pour moi toutes les choses je ne comprends pas vous êtes gentil Bon ben j'espère avoir été clair et puis vous avoir apporté des réponses C'est très clair et merci ជាបារាំង AFE ផ្សាយជាភាសាខ្មែរពីម៉ោង7ដល់ម៉ោង8យប់ភាសាបារាំងពីម៉ោង8យប់ដល់ម៉ោង7ភ្លឺស្ដាប់វិទ្យុបារាំង AFE លោកអ្នកនឹងស្គាល់ពិភពលោកកាន់តែច្បាស់កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិនារសៀលនេះបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំបាទសឿងភិរៈព្រមទាំងសហការ